ទៅតូចไอ้ขลุกเป้ดาบ่าวไอ้ขมาวเอ้ยแล้วយើងកំពុងតែជីម៉ូតូទៅរកចាប់ត្រីនៅវាសែតើដឹងថាបានត្រីឬមិនបានទេតែឥឡូវសំខាន់ជីម៉ូតូទៅសិនយើងមកអត់បោះចោលបោះឡានចូលទឹកវិញអានេះចោលអាបាទឥឡូវតារើចាប់ត្រីម៉ែវដីបាទចាប់ត្រីតែពាក់សមួកកូបបងបងមកចាប់ត្រីមកធ្វើអីបងមកចាប់ត្រីបាទនេះហាវចាប់ត្រីជឿតែហាវចាប់ត្រីជឿតែជាត្រីនឹងហើយណានេះមកបងត្រីនៅវិរហោស្ថានណានេះជាប់ដាក់កាច់ដាក់ចាំហ្នឹងអានេះទៅយីបងទៅកង់ហ្នឹងសាប់បងសាប់ទុយសាប់ជឿថាក្តៅពេកនឹងហួតហែងហ្នឹងនេះជឿនឹងស៊ីគេណាបាទមិនដឹងចាប់ខ្លៅបាទនឹងអោសបានស្អីទេចំនួនយើងហ្នឹង A few moments later ហើយយើងមានហើយហើយចិត្តក្រែងមករកលែងដាប់ចូលងាវមួយដាប់8ដាប់ចឹងអាងាវមួយដាប់ហើយក្រមងាវអីក្រមខ្ញុំរាវបានតែក្រមងាវនេះគឺព្រោះថាអាហ្នឹងងាវ40 30កាត់ភ្លើងហ្នឹងឆ្ងាញ់ជាងខ្លាំងជាងមើលអង្គរបស់ឆ្អើតែនេះបន្ទាប់ពីយើងចុះរាវហើយយើងលាងមកដល់ពេលនេះយើងត្រូវតែដុតវាសិនពេលភ្លើងក៏យើងមកកាត់ដែរប៉ុន្តែយើងរងចាំសិនគឺរងចាំតរតែភ្លើងហាត់យ៉ាងលើឲ្យវាឆេះអស់សិនទៅហើយពេលវាអស់ទៅគឺយើងមកដុតវាហើយហ្នឹងយើងអាចជ្រក់អំបិលនេះគឺលើបងបងជ័យបងបងបងជ័យខាងកន្លែងហ្នឹងគឺជ្រក់អំបិលឆ្ងាញ់អំបិលតែយើងធម្មតាតែយើងអត់ដឹងតែញ៉ាំទុកយើងអាចញ៉ាំគ្រុំហ្នឹងឯងបែរញ៉ាំមកទុកទុនចេះនឹងកាច់ហើយលាដូចទៅសងស្ញាណាតែនេះនេះក៏ចាំទេមកទីនេះតាអំឡុងទីនេះតាអង្គទៅហើយសុខស្អ
ីអ្នករត់ទេបន្ទាប់ទៅយើងខាងលើនិយាយបានថាជាអ្នកទេរីវិសិនក្រុមប៉ែនដែរអត់យល់ទេគាត់ហៅគេនោះអុយក្តៅហ្នឹងអូដាក់ខ្ញុំទៅទៀតខ្ញុំដាក់មកអត់មកវិញហ្នឹងឲ្យដាក់ឲ្យវាហាមមកមួយណាបានមិញអាសោះសោះឆ្ងាញ់តែខ្ចីហ៎ដាក់ទឹកល្អហ្នឹងបាទអស់ហើយណាចូលចិត្តទីអូបើអានេះដាក់ខ្លោចពេកអត់ឆ្ងាញ់ហ៎អូក្តៅអូអូយមកជ័យសាទសូរ៉េមចាំចាំយកទឹកទៅលក់មកបាមីអូអីមានបាមីនេះគឺពុះទៅណាចាក់នេះឆ្ងាយហើយអូខេកែអូមេអាឡាឆ្អិនហើយអូញ៉ាំអើយជិះលក់មួយអំបិលម្រេចអេមកអ្នកបានរੂនេះញ៉ាំច្រើនញ៉ាំធម្មតាមានជាគីមីមកថានេះទៀតដល់ឆ្ងាញ់ហើយហើយទៀតធម្មតាអស់ហើយអីឆ្អិនល្អអ្នករត់តាមញ៉ាំហីនោះនៅនោះទៀតទីដំបូងយើងត្រូវបកវាសិនតែខ្លោចបាត់អត់អីតាមណាអើយអូអានេះអាពុះពុះទៀតឆ្ងាញ់អត់នៅនៅភ្លើងណាអូហ្វកហើយបងឆ្ងាញ់មែនលក់អំបិលម្រេចចឹងទៅអូអំបិលបុកតាដាក់មកចាំនេះទៅនេះលើបាទខ្ញុំមកនេះចូលមើលមកណាយណាក់ញ៉ាំអស់ហើយបងថាអស់ហើយណាក់អស់ទៅចុះចុះអឺជ្រុះសាច់ណាចូលធ្វើអំបិលវាដាក់ចាឡើយញ៉ាំបណ្ដឹងសិនទៅជួយគ្រូវថានេះសានេះនៅវាស្រែមិនមែននៅផ្ទះទេនេះដាច់សញ្ញាពីគេនេះសានៅដាច់សញ្ញាអញ្ចឹងអត់មានចានឆ្នាំងអីត្រង់ត្រូវទេដុតអញ្ចឹងមិនឆ្ងាញ់អានេះមិនថាមកស្រែម៉ែតប់សេរីហើយដល់ឈូចាក់ទឹកលើអូនអូយបានសិតលេងណាយអូយនេះអឺមកយាយក៏យាយបានយាយបានចាំទៅទុកទៅអីអត់ឲ្យសុប្រែសុប្រែតាឥឡូវយើងមិញថាមកជួយគ្រូវុធានេះឥឡូវគ្រូវុធាធ្វើហើយហ្នឹងអូចាប់ក្រុមជំនាញមកគ្រូគ្រូហាត់បានឆ្នាំមកចាប់ក្រុមហ្នឹងអីអាក្រុមអញ្ចឹងក្រុមលើកូនអូបានតែអាក្រុមលើកទីស្រួលចាប់
ទីក្រុមអីអាចអត់យល់ទេអ្នកនេះអត់យល់ទេដល់ហើយបានត្រីទៅធ្វើអីនេះច្បាច់មាត់វាបាទពេលនេះប្រូតុលាកំពុងតែពិបាកចិត្តអង្វរត្រីឲ្យបើកមាត់អូណាស្ដាប់គ្រាប់ណាបើកដាត់អូឆ្កឹះគ្នាអ្នកបើកដាត់ស្អែកស្អន់ហើយដាក់ក្រុមស្អីគុំដាក់នឹងអានឹងអូធ្វើឲ្យ YouTube វិញឡាយទៅក្រមអញដាក់ឲ្យហ្នឹងអញដល់ស្ដៅដល់ដល់សុំអីគុំបាច់ដល់គុំមិនប្រឡាក់ដីអស់លីហើយដាក់លើនេះនេះA few moments later. Nè, lỡ chân ơi, chân là tụt muốn. Không, con chân đấy đi. Tại là khmer ơi. ឯងទូចមែនចាន់ហើយអានហើយនិយាយគាត់អានហ្នឹងជួយតែឡើងខ្មៅព្រិចទេណាលឺចង់ខ្លោចទេណាលឺមកអើយតែឡើយអូខេកាយូអូខេកាយូឆ្អិនហើយអ្នកអខ្លាឥឡូវទៅវគ្គចូលប្រាំងចូលស្ងាត់អាមួយឈ្ងុយណាតែសាច់វាឆ្អិនផ្អែមហ្មងថៃសេធម្មជាតិពិតនេះសស្លែតហ្មងផ្អែមចប់អូមានពងវ៉ាវលោកខែខែត្រីពងមែនមើលពងខ្ញុំមើលខ្លាំងមែនតើចេញលភាតិចអ្នកថតអេយ៉ាមកសិនអូនេះយកឲ្យបងពងពងអូអូជ្រូកបែរអូពងត្រីឃើញចូលស៊ីខ្លិចអស់មួយមួយទៀតអូខេចឹងវីដេអូរបស់យើងឯងនឹងចាប់ខាងហ្នឹងហើយជាប់ញ៉ាំត្រីហើយតែនៅថតទៀតគេញ៉ាំអស់ហើយ